អមីឡាយភិកធំណាមាននេះភិកធំនេះហ្នឹងញងអមីឡាយភិកធំណានេះមកនេះភិកធំហ៎មិនភិកធំបងឡាយហើយបងប្អូនចូលមកសេអីមីម្នាក់មួយនេះអនមួយហ៎បងចូលមកជិះសេមីម្នាក់មួយសិនណាបងប្អូនដែលហ្វេនហ្វេនស្រឡាញ់គ្រប់ត្រមីចាំកុំភ្លេចមកអីអនមួយហ៎នៅពេលនេះមានការប្រច័ណ្ឌជាខ្លាំងបងប្អូនយ៉ាយ៉ាយ៉ាបងហាត់វាយបុកឯងដាក់មិញ400ជាងមកមែនទីមកខេលហើយយកសែជួយឯងសែនៅមកមីមកទីមកខេលហើយនេះមកទីមកខេលហើយបងប្អូនចូលសែសិនបងប្អូនអ្នកម៉ាមីអ្នកម៉ាមីមកជួបគាត់អីអនបងប្អូនអីអនមួយជាន់ផ្ទាល់ដីមកមកខេបាត់ម៉ាមីមកខេអីតមកខេជិះ2ម៉ាមីម៉ានាទីហីតបងប្អូនចូលមកសែសិនណាហ្នឹងឯងម៉ាមីម៉ាមីមានប្រម៉ូសិនពិសេសអឺអូចុះឆាពិសេសមកខេ5ហ្នឹងនេះពីបាយអានទីមកមិនពីខេឡើយហាយបងហាយសុស្ដីបងមកមិនបងថត MV នៅ ER ណាបងមកមើល MV របស់មីមកមើល MV របស់មីនៅ ER ណាទួងញងអត់តាន់ចូលអឺមួយឆ្នាំទៀតបានចូលតើបងប្អូនមកមីក៏ធ្វើប្រម៉ូសិន3ថ្ងៃតាំងពីពណ៌សម្រាប់នារីបងប្អូននេះនៅអ៊ីអន1ជូតអេក្រង់ជូតអេក្រង់ហាយមកមីហាយបងសួស្ដីបងប្អូននេះមកអ៊ីអនមួយមកនៅជូតអាយខ្ញុំណាមកមីនៅណានេះមកមីនៅមុខបងឯងនៅ 2K ឡើយមី 1K.9 ហើយនេះអាស្កោមកមីនៅណាអូមកមីនៅអ៊ីអនមកបងតោះមីដាក់ប្រម៉ូសិនពិសេសផលិតផលគ្រប់មុខឲ្យមានស្លឹកឆ្នោតនៅក្នុងនឹងទៀតអញ្ចឹងបងបងចង់មកបានប្រម៉ូសិនណាមកថ្ងៃហ្នឹងមកនៅស្អែក2ថ្ងៃទៀតបងលីអន1អាយុនោះហ្នឹងតាឥឡូវគាត់ចូលឡានគេងបានទេបងអាយុមកតាស្អែកជួបគ្នាម៉ាមីបងស្អែកអូខេអរគុណបងស្អែកមកអ៊ីអនមកម៉ាមីគាត់ធ្វើ3ថ្ងៃ 2K ហើយ
ចាប់ពីម៉ោងប្រហែលដល់ម៉ោងប្រហែលពីម៉ោង9ផឹកដល់ម៉ោង9ចុះបងខ្ញុំឃើញម៉ាមីនៅក្រៅស្អាតខ្លាំងណាស់អរគុណច្រើនបងអូយ sweet and nang 2k ហើយតើបងប្អូនមកអ៊ីអនមួយមានប្រម៉ូសិនពិសេសគ្រប់មុខហ្មងផលិតផលម៉ាមីទាំងអស់ណាម៉ាមីស្អាតបងអរគុណច្រើនម៉ាមីនៅក្រៅស្អាតជាងនៅក្នុងទៀតបងនិយាយទៅបងប្អូនឲ្យចង់ជួបម៉ាមីនៅក្រៅមកអ៊ីអនបងឃើញសម្រាប់គាត់នៅក្រៅថាស្អាតបែបហ្នឹងអាយុកេងក្នុងឡានបងអាយុកេងក្នុងឡានអាយុមកថ្ងៃបងតែគាត់កេងមកកេងឯងយកក្រែមលាបទីអាលីហ្មងនោះក្រែមនោះនោះម៉ាមីនោះនៅក្នុងឡាញ់ឡាញ់កុយសឡុងណាម៉ាមីលីអនម៉ោងប្រហែលបងងក់កញ្ឆានបងនេះចូលមកបងនេះអត់ថ្ងៃនេះមានប្រម៉ូសិនពិសេសហាพีเคจุดมวยอ่ะบ้องพีเคจุดมวยไอ้พีเคจุดพีไอ้มันโหลดไปไงសៅពងមាន់លោកម៉េចបងមកឈប់35 free UV មកទឹកតែមានស្លឹកឆ្នោតនៅក្នុងហ្នឹងហើយចាំបងប្អូនចង់បានមកអ៊ីអនមួយមកបង 2K ចុច 2 ហីអលឿនគេបានប្រម៉ូសិនគេប្រម៉ូសិនតាមកៅអត់ដែរមានទេគេកន្លែងណាបានដែរបានដែរអូយខ្ញុំខ្ញុំមកមីក៏សុំប្រម៉ូសិនផ្លែត 2K ចុច 2 ហីអញ្ញង 2K ចុច 2 ហីអលឿន 2K ចុច 2សុំប្រម៉ូសិននេះជើងជើងប្រម៉ូសិនដែលផាត់បងមីដែរបងបាទសម្រាប់ប្រព័ន្ធមកក្នុងការ live បាទសូមបែរតែខ្ញុំជាតំណាងមិនខ្ញុំតែ50ខុនដែរខ្ញុំជាតំណាងឯណាខ្ញុំជាតំណាងខ្ញុំតែកាច់ស្តុកលុយតែខ្ញុំតែ50ខុនដែរឯងមិនបានមិនខ្ញុំតែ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 ខ្ញុ
បានបងបានអូគាត់ប្រាប់យកចែគាត់ឃើញចែអត់ទេប៉ះតែក្រាំមិនបាយទេអត់ទេក្រាំអត់ទេកំជួតឈុតមុខបងឈុតមុខតែបន្តិចតោះសម្រាប់បងបងដែលចង់បានឈុតកាហ្វេខ្ញុំសូមបញ្ជាក់ម្ដងទៀតចាបងបានកាហ្វេមួយបងបានកាកៅមួយចាឈុតនេះ40ខ្ញុំថែមវីតាមីនសម្រាប់ជូនបងមួយទៀតចាបងទ្រាំពិបាកវេទនាភ្នែកមើលបន្តិចទេបងធ្វើម៉េចទេចាឲ្យបងបានតែញបានរបស់ល្អឲ្យបងតែញបានរបស់ទូថ្លៃសម្រាប់ថ្ងៃនេះតែអ្វីដែលបងមិនគួរមើលបងបាច់មើលទេចាបងបាត់ភ្នែកតលាក់លេខបងបាត់ភ្នែកតលាក់លេខបងណាបាត់ភ្នែកដាក់លេខទូរស័ព្ទទីតាំងចាំខ្ញុំដើររើតាមក្រោយចាបងណាចាកាកៅមួយកាហ្វេមួយកាកៅមួយកាហ្វេមួយខ្ញុំថែមវីតាមីនសម្រាប់មួយថ្ងៃនេះបើសិនជាបងយកវីតាមីនសម្រាប់មួយកំប៉ុងចាខ្ញុំថែមមួយកំប៉ុងមកកំប៉ុងអើយបើថាគេចង់និយាយថាចេះអូហូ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 បាទអូហូបើសិនជាបងជាអនឯងវិញណាបងយកខ្សែមកចងកនៅហ្នឹងណាតែអត់ចងទេបងអត់ចងទេអត់មានតែចាំឲ្យពីក្រោយអញ្ចឹងទេធ្វើដូចអត់ឃ្លីនអញ្ចឹងទេចាំឲ្យគាត់ឲ្យគាត់បានសើចសុខទៅយើងមិនណែមកបាយុឯងបាយុអើលឺស្លេងបាត់ចាល់បងគាត់បាត់ចាល់ហ្នឹងនិយាយទៅបើមានបានឈឺចាប់ភាសាខ្ញុំវិញណាឈឺចាប់ភាសាបងហ៎បងអង្គុយធ្វើអីគ្រប់ឈប់វិញមករៀងខ្ញុំប៉ុណ្ណឹងតែម្ដៅមិនអូចាអើយលោកធីយ៉ាខ្ញុំដែរមកញ៉ាំពេលមកនេះបាត់ខ្លួនយកមែនតោះអញ្ចឹងសម្រាប់បងបងខ្ញុំបញ្ជាក់ម្ដងទៀតឈុតនេះ60ថ្ងៃនៅលោកសែបងកាកៅមួយកាហ្វេមួយវីតាមីនសម្រាប់មួយ40ចាបងតែងវីតាមីនសម្រាប់មកកំប៉ុងចាបងណាចាបងយកវីតាមីនសម្រាប់មកកំប៉ុង20ដុល្លារតែងមកកំប៉ុងថែមមកកំប៉ុងតែងមួយកំប៉ុងថែមជូនមួយកំប៉ុងសម្រាប់បងប្អូនទាំងអស់ខ្ញុំសូមបញ្ជាក់ណាចាបងបានកាកៅមួយកាហ្វេមួយវីតាមីនសម្រាប់មួយ40សូមបញ្ជាក់ម្ដងទៀតណាបងតាគ្នាណាបញ្ជាក់ឲ្យហើយសម្រាប់តែថ្ងៃហ្នឹងកាហ្វេកាកៅវីតាមីន3មកចំណាយ60ដុល្លារមែនអត់តែគេនៅ40ទេអ្នកដែលមានសំណាងកោសលឹកសន្លឹកឆ្នោតនិងឆ្នាំម៉ូតូក៏ដូចជាមានមកតលឹង 5G លុយ 100-200 ឬក៏ដូចជាផលិតផលជាដើមហើយបើលេវិញដាក់ប្រវាយមួយកំប៉ុង 32-60 ថ្ងៃហ្នឹងមកកំប៉ុង 32-36 ហ្វ្រីជាមួយស្ប៉ាស្បែកឲ្យប្រឈុតទៀតចាតែលោកសៀរើម្នាក់មួយសងសំណាងជាមួយនឹងសន្លឹកឆ្នោតទាំងអស់គ្នាចាអត់មានពាក្យថាអរគុណជាដាច់ខាតតែកាហ្វេមួយថែមមិនមែនទេឯងឥឡូវហ្នឹងលឺសូមប្រាប់បងអើយចាបងលេដល់ប្រវាយមួយកំប៉ុង30យក2 36ថែមស្ប៉ាដល់កោស្គួតមួយចាបងសម្លាញ់ខ្ញុំបជាចាលេដល់ប្រវាយមកកំប៉ុង30បងតែងមួយ30យក2 36
ខ្ញុំថែមជូនជាមួយនឹងចាប៉ាទឹកដោះគោស្ងួតជូនបងមួយទៀតឈុតនេះឈុត $36សម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកស្ងួតស្បែកខ្មៅស្រអាប់បងណាចាឈុតនេះ$36ជ្រេញខ្ញុំធ្វើ background ឲ្យនឹងធ្វើយើងទៅហោបទៅយើងទៅហោបទៅ background ឲ្យស្មានតែគេងាយហីមកក្រឡោខ្ញុំថាតែខ្ញុំទៅខ្ញុំបានប៉ះពាល់ដល់ឈ្មោះម៉ែផងនិយាយតែខ្ញុំតាសារិច្ចលងទទួលយកមិនបានបោះយកសម្រាប់ពីឈុតសូមមេតាសូមមេតាទុកឱកាសឲ្យខ្ញុំថ្លែងអំណរគុណដល់ភ្ញៀវកិត្តិយសគេយកពីឈុតផងសូមអនុត្តរដង្ហើមខ្ញុំផងប្រយ័ត្នស្អាតឡើងបាត់មុខខ្ញុំតិចតាមរហូតដល់ទេចាបងវីតាមីនបាត់ជាប់មកកំប៉ុង15 225ឲ្យបងខ្ញុំទៅខ្ញុំមិនឯងងទៅតែខ្ញុំវិញខ្ញុំលើកទាំងផ្ទះខ្ញុំទៅព្រោះតែខ្ញុំនៅហើយខ្ញុំមិនឲ្យណានៅតោឯងចាញ់សុខចិត្តលើកយកទឹកដុតចាបងមួយកំប៉ុងចាមួយកំប៉ុង15 225 440វីតាមីនបំបត្តិជាប់វីតាមីនបំបត្តិជាប់ជាប់កប់ជាប់ជ្រៅរាំងរដូវជាប់ដោយសារកណាត់កូនមួយកំប៉ុង15 225 440បានដងខលចែនបងស្រាប់ឲ្យតាន់ចាបងមិនចាំបាច់ស្រាប់អ្នកណាទាំងអស់ចាបងបាច់ចាំទីបងបងបាច់ចាំផ្ទៀងកាជាស្រាប់អ្នកណាទេបងស្រាប់តែខ្ញុំបានហើយបងកុំយកកាជាទៅស្រាប់អ្នកណាទាំងអស់យកមួយឈុតអរគុណបងយកមួយឈុតបងអើយបងខ្ញុំសូមបញ្ជាក់ពេកកោឧទាហរណ៍បងកោតែងកន្លែងណាកោត្រូវឆាតមកក្រុមហ៊ុនមកបាក់ជូន24ម៉ោងចាស៊ីចង្វាក់គ្នាល្អណាស់មួយមុំមីពេញចិត្តសូមអរគុណបងឈុតសម្រាប់ប្រើបានមួយថ្ងៃឈុតសម្រាប់កាហ្វេនឹងកាកៅប្រើបានមួយខែទៅមួយខែកន្លះចាវីតាមីនសម្រាប់ញ៉ាំបានកន្លះខែចាបងសម្លាញ់ម៉ាក់ដងខលឡាជែនមកប្រអប់ក្រាប់8ទៅចូលតម្លៃ45កេញមួយថែមមួយស្ក្រាបផាសិនស៊ីលីកាចាស្ក្រាបផាសិនស៊ីលីកា115កេញមួយថែមមួយមិនបាច់យកកាជាស្រាប់អ្នកណាឯណាបងប្អូនចាស្ដាប់តែខ្ញុំមកបានហើយចាតនមានឱកាសប្រម៉ូសិនលេបងមន់លេយប់លេថ្ងៃតរមបងលេយប់លេថ្ងៃតរមតាម UV បងប្រទេសជប៉ុន1ចាទី35បងយក5ឈុត150បងមានឱកាសសងសំណាងអូនរត់សិលឹកឆ្នោតតែបងយកឈុត45បានព្រីសវ៉ាដាក់ចាប់ពី1ទៅលេណាឈុតសម្រាប់ពីឈុត40បងហើយចន្លោះពីឈុត80មកមកបង15ទិញ1ហ្វី1សប៊ូមកដល់15ទិញម្ដងព្រីម្ដងឈុតសម្រាប់60បញ្ចុះ40មានឆ្នោតរបស់អូនកោមកស្ដាប់ម៉ូតូជិះផងឲ្យតែប្រុសខ្ញុំធ្វើមុខទាំងអស់ឥឡូវអូចាខ្ញុំនិយាយមែនសាននេះខ្ញុំស្រឡាញ់ស្រីស្រីគ្នាឯងឯណាស្រីស្រីតែភេទស្រីនេះគ្នាចូលមកណាស្រឡាញ់យើងស្រីណាស្រឡាញ់មកម៉ាត់ទៅកិច្ចជួយម៉ែខ្ញុំបងបងទៅកិច្ចជួយខ្ញុំអាយ៉ាខ្ញុំយកស្រីនឹងស្រីគ្នាឯងស្រឡាញ់ប្រុសតែណែប្រុសគាត់ឲ្យគាត់ស្រួលនេះរួមຕົករួមຕົករួមຕົកឡើងស្រួលតែតែវាអាប្របាក់វាតិចជាងអាស្រួលហើយអាបោកតោងបាតិចកើតហ្នឹងបាតិចជឿអត់ណាស់ខ្ញុំណាហត់ជាងគេញ៉ាំទឹកផងគ្មានអ្នកណាយល់ពីយើងទេបងគេគិតតែពីញ៉ែគ្នាចាវេទនាពេញភ្នែកយើងទាំងតែយើងឲ្យបងឯងមកកៅដែរតាយកឈុតសម្រង40បានអីខ្លះខ្ញុំខ្វែនខំមួយឈុតសម្រង40ឥឡូវខ្ញុំទៅលក់ដល់ឬមួយចិត្តទៅឲ្យ fan ផងអត់បងឥឡូវ
ជីវរិបាត់ចឹងទៅឈុំ15មីលីយកលេថ្ងៃសរុបព្រេយូវីបទីឈុំ45មីលីពេញទេព្រីស្មាដល់ចូនហើយបងទិញអាណាទៅស្រួលមួយខ្ញុំថតមួយធៀមផ្លែអូមួយដុំទិញអូនិយាយទៅគឺមានស្លឹកស្នោជូនទៀតហើយបងស្រីបងស្រីអត់ទាន់ផុតឱកាសហើយណាឈុតសម្រក40ដុល្លារបានកាហ្វេកាកាវីតាមីនហើយនឹងសម្រក់នឹងសម្រក់3មុខហើយបាន3មុខ40ហ្នឹងហើយមួយទៀតគឺមានស្លឹកស្នោស្លឹកស្នោហ្នឹងបើសិនទៅទៅមានស្លឹកស្នោកៅបើបានម៉ូតូក៏បានជាមួយមានតម្លឹងឬក៏ 5G ឬក៏ផ្លាត់ផ្សេងផ្សេងឬក៏លុយដែរទិញទៅពួកអី70 100ឈុតគឺដាក់70ឈុតដៃអញ្ចឹងបងអូនអាចឆាតទៅពេកឬក៏កំងតំណាងចាយចាយក៏បានដែរចាហើយបញ្ជាក់មួយទៀតបងឈុតនៅដៃមីនេះឈុត45ដុល្លារលៀបបាត់មួយបាត់ចុះបាត់ស្នាមនេះប្រម៉ូសិនប្រម៉ូសិនគឺមានប្រម៉ូសិនជូនបងអូនគឺថែស្អាងមែនទែនចាអញ្ចឹងបងឆាតទៅពេកតោះមកលេវិញបងអូនលេងនិយាយអីឆ្អត់ចង់មកវិញឥឡូវលុះតាមឃើញផងលេខ្ញុំនេះជាស្រីម៉ែខ្ញុំគាត់ស្រីមិនច្រឡំទេខ្ញុំនេះមានដីម៉ែ40មកឈុតប្រហែលសម្រក់តោះតែសម្រក់នឹងគាត់ឯងគាត់ឈុតបានគាត់ចាយល់របស់គាត់ខ្ញុំដកយកប្រកាងនេះគាត់ណាខ្ញុំដកឲ្យទីហើយណោះគេឲ្យយកប្រកាងនេះលើហើយសម្រក់អឺមានកាហ្វេកាកៅវីតាមីន3មក60មកសំឡេងលោកស្អែកស្អែកតើបងដូចគេចាមួយឈុតប្រហែលសម្រក់បងស្រាប់ខ្ញុំមិនតាន់កាកៅមួយកាហ្វេមួយ40ខ្ញុំថែមវីតាមីនសម្រក់ជូនបងមួយមិញឲ្យលក់មួយផ្លែតមិញបានប្រហែលឈុតហើយមិញហ្នឹងគាត់បានឈុតហ្នឹងហើយញ៉ែខ្ញុំថាបើគាត់លក់គឺអត់ឲ្យបានទេខ្ញុំនិយាយមែនទេស្ញាបឲ្យបាញ់និយាយច្រើនទៀតទេខ្ញុំលក់សិនចាកាកៅមួយកាហ្វេមួយថែមវីតាមីនសម្រក់មួយតែបងយកតែវីតាមីនសម្រក់មួយកំប៉ុង20ដុល្លារចេញមកយកបងអត់តាន់យកថៃទេបងអត់ទៅយកប្រទេសខាងមកទៀតហ្នឹងចាថ្ងៃនេះបងខ្ញុំស្អាតជាងម៉ាមីលោករយ៉ាទៀតពេញសមនអញ្ចឹងនេះមិនអានទេថ្ងៃនេះបងខ្ញុំស្អាតជាងម៉ាមីលោករយ៉ាទៀតបានណាកូនគាត់ខំប្រឹងធ្វើខ្លួនដើម្បីប្រណាំងប្រជែងមួយខ្ញុំតាចុះយាយថាគាត់ខំប្រឹងប្រណាំងប្រជែងជាមួយខ្ញុំតែខ្ញុំខ្ជិលនិយាយទុកឲ្យពេលវេលាជំនះកំណត់ទៅស្អែកលើផ្លែបងប្អូនមើលឃើញចង់ថាចឹងអ្នកស្អាតទៅប្រកាសយើងមកនិយាយច្រើនយើងមកនិយាយច្រើនទេអ្នកស្អាតពិតប្រកាសគេមើលតែកាលាឆ្នាំគេដឹងហើយម៉ាតោះមកមកដាក់នេះតាឈុតសម្រាប់មួយឈុតអត់ចេះ